គេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីដែលអាចរកលុយបានទៀតហើយហ្នឹងហើយយើងអាចបើកតាមរយៈ PayPal ទៀតហើយហ្នឹងហើយតោះអូខេយើងចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនឹងអ្នកគ្នាហើយពុកម៉ែបងប្អូនទាំងគ្នាsearch ឈ្មោះមួយនេះទៅហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាខ្ជិល search ទេអាចចុចនៅក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់លេខកូដហើយនឹងដាក់ link download នៅខាងក្រោម description របស់អ្នកទាំងអស់អូខេតោះឥឡូវចុចបើកទាំងអស់គ្នាទៅណាខ្ញុំមានខ្ញុំបានថត screen ទុកឥឡូវចាំតិចទៅនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកចូលមកនៅក្នុងកម្មវិធីហ្នឹងណាហើយគឺវាលោតតម្រងបែបហ្នឹងណាយើងចុចកន្លែងអនុញ្ញាតនេះទៅឬក៏អង្គលយើងអាចចុចនៅកន្លែងចុងហ្នឹងទៅណានៅពេលដែលចុចមកដល់កន្លែងហ្នឹងពុកម៉ែបងប្អូនទាំងគ្នាសូមដាក់លេខកូដនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដទេគឺពុកម៉ែបងប្អូនទាំងគ្នាអត់អាចដកលុយបានទេអញ្ចឹងយកលេខកូដនៅខាងក្រោម description របស់ខ្ញុំហ្នឹងយកមកដាក់កន្លែងហ្នឹងទៅគឺពុកម៉ែបងប្អូនទាំងគ្នាន ៅពេលពេញហើយលេខកូដប្រមាណខ្ទង់ដូចជា6ខ្ទង់ហ្នឹងដាក់កន្លែងហ្នឹងទៅហើយចុចពាក្យ go ទៅហ្នឹងហើយអូខេគឺវានឹងចូលទៅកាន់យើងចូលទៅក្នុងកម្មវិធីហ្នឹងហើយនៅពេលចូលទៅក្នុងកម្មវិធីគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នារកខွញរកខွញនេះតាមរយៈម៉េចតាមរយៈយើងកោកាតអញ្ចឹងយើងអាចចុចតម្រងមួយណាក៏បានដែរចឹងដូចជាខាងលើនេះយើងចុចមកហើយឥឡូវយើងចុចមួយនេះមកអូខេយើងអាចកោកាតបានអូខេយើងសន្សំពិន្ទុដើម្បីដូរចេញជាលុយវិញអូខេអញ្ចឹងយើងចុចមួយណាក៏បានដែរយើងអាចចុចរហូតកោកាតរហូតយើងអាចកោកាតនៅក្នុងនៅក្នុងកម្មវិធីនឹងបានរហូតហ្នឹងហើយនៅពេលយើងកោអញ្ចឹងទៅឃើញទេឃើញវាបានទេហើយនៅពេលរបាននេះចុចតកន្លែងនេះទៅយើងនឹងទួពងយើងពងយើងឡើងរហូតឃើញខ្ញុំមិញសាក់លេងបន្តិចមិញគឺវារបានមែនឃើញឥឡូវយើងចុចទៅហ្នឹងហើយខ្ញុំប្រាប់ពីនេះនេះគឺចុចកន្លែងសញ្ញារូបនេះមករូបមនុស្សនឹងមកឃើញយើងអាចបើកតាមរយៈធនាគារទាំង3នេះ PayPal Amazon ឬក៏ធនាគារនេះមួយទៀតហើយចាប់ពី500000ដូចជានេះពងយើងប៉ុណ្ណេះគឺយើងទទួលបាន5ដុល្លារហើយពងយើងប៉ុណ្ណេះទទួលបាន210ដុល្លារអញ្ចឹងវាចាប់ពី5ដុល្លាររហូតដល់50ដុល្លារអូខេយើងអាចដកបានចាប់ពី5ដុល្លារឡើងទៅអូខេហ្នឹងហើយហើយកន្លែងនេះយើងអាចណែនាំមិត្តភ័ក្តិអញ្ចឹងកុំភ្លេចយកលេខកូដខ្ញុំនៅកន្លែងនេះនេះលេខកូដ 4U L 67 I សំទោស I 67L អូខេណាយកុំភ្លេចយកលេខកូដខ្ញុំយកទៅដាក់អាកន្លែងនេះខ្ញុំប្រាប់មិញទៅគឺយើងមកចូលដល់តម្រងមួយហ្នឹងហើយយើងមកចូលដល់តម្រងលេងហ្នឹងហើយអូខេហ្នឹងហើយយើងក៏កោកាតកោយ៉ាងទៅគឺយើងនឹងឈ្នះពងឲ្យគ្នាងាយស្រួលគឺយើងមានបាច់អីត្រូវធ្វើអីធ្វើអីទូនទីចឹងណាយើងក៏ធ្វើតែប៉ុណ្ណឹងទៅអញ្ចឹងយើងអាចកោបានច្រើនមិនមែនកោបានប៉ុណ្ណឹងទេយើងកោរហូតដល់វាអស់អញ្ចឹងណាឥឡូវយើងកោវាទៀតទៅ
ុងហ្នឹងវាតិចច្រើនអាស័យដែលគេតម្រូវដាក់ឲ្យអញ្ចឹងណាឃើញយើងកោបានរហូតបើសិនជាពុកម៉ែបងប្អូនបងប្អូនព្យាយាមកោទៅនឹងទទួលបានអឺលុយនៅក្នុងកម្មវិធីហ្នឹងហើយហ្នឹងហើយយើងអាចដកបានចាប់ពី5ដុល្លារហើយទៅដោយរយៈដែលយើងកោសកានហ្នឹងហ្នឹងហើយកោសកានហ្នឹងដែលយើងបានលុយងាយស្រួលគឺអត់មាននឿយហត់អីបានទេអង្គុយតែកោសទៅបើសិនជាពុកម៉ែបងប្អូនតោះគ្នាទៅនីអញ្ចឹងណាអូខេកោសកោសអូខេជុំកា1000កាក់មានអីទៅបាក់ចុចតួទៅបានងាយស្រួល600 200ហ្នឹងហើយគេឃើញស្រួលយីទៅគឺកម្មវិធីនេះស្រួលមែនខ្ញុំទៅរកឃើញដែរអញ្ចឹងខ្ញុំចង់ចែកចំណែកឲ្យពុកម៉ែបងប្អូនរបស់គ្នាបានចេះរកលុយតាមអនឡាញរបស់គ្នាអញ្ចឹងណាអូខេណៃខ្ញុំហើយខាងក្រុមនេះដូចគ្នាអឺអូខាងក្រុមនេះយើងអត់អាចចុចបានទេសុំទោសមិនច្រឡំយើងអាចចុចយកតែខាងលើនេះបានទេហ្នឹងហើយខាងលើហ្នឹងគឺយើងអាចនេះឃើញខ្ញុំកោសមួយថ្ងៃហីគឺនឿយសល់ច្រើនទៀតអញ្ចឹងយើងអាចកោសបានច្រើនអូខេមួយថ្ងៃហ្នឹងបើសិនយើងទៅនេះយើងអាចកោសបានច្រើនហ្នឹងហើយគឺវាឲ្យច្រើនក្នុងមួយថ្ងៃហ្នឹងឲ្យអឺមួយថ្ងៃប្រហែលជា20000កាក់ជាងណៃយើងត្រូវការកោសយ៉ាងរហូតទៅណៃឥឡូវខ្ញុំសាក់កោសឲ្យអស់ដំណឹងចាំមើលបានប្រមាណកាក់ខ្ញុំចង់ដឹងដែរអូខេព្រោះឲ្យកម្មវិធីថ្មីសម្រាប់ខ្ញុំដែរឥឡូវចាំតិចទៅខ្ញុំជាយមកោសកាតអីតិចអញ្ចឹងគឺវីដេអូនេះដែលថាតែខ្ញុំសាកល្បងដែរអញ្ចឹងណាសាកល្បងដែលការកោសកាតយើងបានប្រមាណអញ្ចឹងណានៅក្នុងមួយថ្ងៃហ្នឹងវាឲ្យកាក់យើងប្រមាណខនយើងហ្នឹងហើយអញ្ចឹងយើងប្រមាណដែលអាចបើកលុយបានអញ្ចឹងណាឥឡូវយើងកោសរហូតទៅគឺវាកម្មវិធីនេះគឺកោសអត់ឈ្នះលុយទេគឺកោសឈ្នះតែខនហ្នឹងទេកាក់ហ្នឹងទេហ្នឹងហើយយើងកោហោទៅគឺបានច្រើនច្រើនមែនតើវាយ៉ាងតិចក៏យ៉ាងតូច200បកាក់របស់វាណ៎ឲ្យទៅវាឲ្យឥឡូវខ្ញុំនឹងសល់តែមួយទៀតទេខ្ញុំកោអស់ហើយអូខេអស់ហើយបានលើអស់ហើយមានស្អីក្នុងមួយថ្ងៃវាឲ្យតែប៉ុណ្ណឹងចំនួនកាក់គឺនៅខាងលើបងប្អូនអ្នកគ្នាគឺវាឲ្យ26000កាក់នៅក្នុងមួយថ្ងៃហើយអញ្ចឹងយើងមើលនេះអឺអានេះ10000សែនលាន5លានកាក់ស្មើនឹង5ដុល្លារអញ្ចឹងមួយថ្ងៃយើងរកបាន26000ពីរថ្ងៃយើងវាយយ៉ាង
វៃមួយអាទិត្យយើងអាចរកបាន5ដុល្លារអូខេណៃគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនដែលគាត់មកថ្មីមិនទាន់បានជួយ Subscribe ហ្នឹងហើយកុំភ្លេចជួយ Subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងហើយចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូរកលុយតាម Online ជារៀងរាល់ថ្ងៃអូខេជម្រាបលាជួបគ្នានៅវីដេអូក្រោយ